นายสิดาไอ้ดังเอ๋เปนี่ขยมปะบะจัดคลังนะปะบะเชียงจัดมันวะเตียดเมียนเตียจูลจรันมันตบตายขมิ้นเนี่ยนาประกัดมาจูลซะเมียนตะปะตบปีแต่ได้เมียนเกจูลหายมันได้บังลอยเตียดขังมาดองจังแต่ดดถูกหมู่ประดังจังเตจังแม่เนาะปะบะแม่นตาคเนี้ยเอาอยู่บอยจ้ะไอ้กูแต่ดัดดำไลไอ้ซ้ำรมเชียงนี่เต้ปลัวอะไรเกมีนจมรจรันหายเกแต่รอกระไรได้เมียนดำไลเท่าเชียงนี่ให้แต่ขยมกระทาตะไลนี่ซ้ำรมมันตาไว้มาขาย$50รวมแต่งไพลตักไพลเพลิงเตียดมาจังไอ้ขยมปะทายเตอประมาณเตียดมาตะไลปันนังจังไอ้ฟรีเบาขายเลี้ยงจานดำใบไอซีเตียดแม่นมันเป็นจัดน้องอ๋อดำไลนี่มันไทยเต้ตายปัญหาคือในตรังทาไอ้เนี่ยกรุบกรองเหมือนบ้านหรอปลัวทาจรัดไอ้วิเตอร์แต่งพร้อมแต่มาดองมาไอ้จังบ้านเนี่ยจูลจรันขยมมีนกำนัดมวยกำนัดไอ้ปรับมาเมื่อมาล้อขยมเธอตามเพลียมบามันล้อก็เธอตามได้ดอตนักการในตาหายนู้ขยมจังจูบเตียไอ้แต่งมูลขยมมาหนังเมื่อการคอเตยและการกรุบกรองให้รกเนี่ยจูบบรรทอตัวมีเนี่ยจูลหรือก็อัดเนี่ยจูลดอลคายขยมดังแต่บังเลยไอ้ไงขาดจะนั่งเลยขยมตายไอ้เนี่ยเตยแต่จูลไอ้ขยมขนมดำไลปีเซ่นะปัดแม่แน่ล้อนั่งจังแต่ขยมจังดังทาแต่ไอ้เฮียนจูลขนมดำไลประมาณขยมกระทามาป้อนดาราขนมใบคายซ้อมรมให้ปลัวไอ้เมียนหาสับบรรทบขยมหนังเมื่อการคอเตยแต่งไอ้เนี่ยกรอนแต่ตัวเลยรอดคายปนเนาะให้บักให้นาขยมบังยืดไอ้มาอัดเมื่อดอกบรรทบบ้านไกลขยมพอดบัดอัดเนี่ยดังตายยังจังไอ้ปรามัดโฟนจังเมียนดังเตทายังกรบเนี้ยสัตเมียนอากาศชนิดรางวัลไอโฟนดับปPro Max จำนวนมวยรางวัลจีเรียงรอดคายได้กรอนแต่ประจวบกำลัง Data อจา Plus ประมวยหรือกำลัง Data อจา Plus ดอมดับไม่ประจวบกำลัง Data อจา Plus ประมวยดาราขนมมวยคายแต่ตัวบัน60จีกับใบ150นาทีนั่ง150สางครั้งประปอนดับไม่ประจวบสมจดพกายดับ35พกาย60ตรงจุก Data อจา Plus ดับดาราขนมมวยคายแต่ตัวบัน100จีกับใบ200นาที200สางครั้งประปอนนั่ง500นาทีสำหรับคอแต่กลายประปอนดับไม่ประจวบสมจดพกายดับ35พกายดับตรงจุกอากาศชนิดรางวัล iPhone 15 Pro Max จีเรียงรอดคายได้กรอนแต่ประจวบกำลังหรือบรรทอกำลังลังวิ่งจีมวย Data อจา Plus ประมวยหรือ Data อจา Plus 10แกจับรางวัลเรียงรอดថ្ងៃទី5ខែបន្ទាប់វេលាម៉ោង10ព្រឹកតាមរយៈការ live លើ Facebook Page ផ្លូវការរបស់ Midphone ចាប់រង្វាន់រហូតដល់ថ្ងៃទី31ខែធ្នូឆ្នាំ2025នេះណានាងដាខ្ញុំមកយកលុយឈ្នួលផ្ទះខែនេះហើយមិនដែររកអ្នកជួលបានប្រហែលនេះអើយប្រាប់មុនណាហើយតើថាផ្ទះនឹងជាផ្ទះចង្រៃវាស្ងាត់ហើយឯងនឹងនៅតែរឹងក្បាលចង់ជួលម៉ៅឥឡូវខ្ញុំមិនដឹងទេមានលេសអីក៏ខ្ញុំមិនទទួលដែរឲ្យលុយមកសង្ស័យដេកភ័យដេកយំពួនក្នុងពីងករាល់ថ្ងៃទេដឹងខ្លាចខ្ញុំមកទាលុយតែមកថ្ងៃនេះមកនេះនេះឯងមិនដឹងទេអីតាមពិតទៅបន្ទប់ទាំងអស់មានមនុស្សចូលមករស់នៅហើយពួកគេក៏បង់លុយទៀងទាត់ណាស់ដែរនេះលុយខែនេះ$1000គ្រប់ចំនួនឯងធ្វើមិនបានភ្ញៀវពេញលឿនម៉េះខ្ញុំខំប្រឹងរកអ្នកជួលប្រហែលឆ្នាំតែរកបានតែ2-3នាក់ទេឯងវិញតែ7ខែសោះនឹងបានពេញទាំងអស់សង្ស័យដាក់អំពើដាក់ធ្មប់អីទេដឹងតែដាក់គ្រូណាប្រាប់ផងមើលចង់ដាក់ដែរនេះវាជាសំណាងល្អរបស់យើងទាំងពីរនាក់ទេហើយក៏ដោយសារតែខ្ញុំមានបណ្ដាញទំនាក់ទំនងច្រើនដែរអ្នកជួលភាគច្រើនគឺជាមនុស្សដែលខ្ញុំស្គាល់ច្បាស់ឯងបានចំណូលខ្ញុំក៏បានភ្ញៀវពេញនិយាយឲ្យចំគឺឈ្នះទាំងពីរហើយតាអូយបាញ់អញ្ចឹងរាល់ខែពិតជាល្អខ្លាំងណាស់ឲ្យតែឯងបង់លុយឲ្យតាមការកំណត់រាល់ខែអញ្ចឹងខែក្រោយចាំខ្ញុំជូនកលាតជៀនមកកំប៉ុងទុកជាការលើកទឹកចិត្តអតិថិជនគំរូដូចជាឯងមិនក៏សេចដាវាឆ្លាតម្លេះវ៉ៃជួលពីខ្ញុំមួយខែតែ$1000សោះតែវាអាចរកចំណូលបានច្រើនជាងនេះទៅទៀតបើគិតទៅនឹង50បន្ទប់មកបន្ទប់មួយខែចំណាយលើខ្ញុំតែ$20ហ្នឹងវាប្រកាសជាជួលបានច្រើនជាងនេះហើយណាស់នឹងក៏មួយបន្ទប់$40ដែរអូយវាបានចំណេញច្រើនណាស់មិនសមទាល់តែសោះហើយនេះឯងម្ចាស់ផ្ទះទាំងមូលមិនក៏អត់ចំណេញច្រើនដូចវាអញ្ចឹងមិនអើយអាហួយធ្វើមកសងស្ងាត់អញ្ចឹងខ្ញុំឃើញថ្ងៃនេះឯងទៅយកលុយពីស្រីដាមកមែនទេតាប៉ៅខ្ញុំស៊ីបាញ់ឆាវអីមែនហើយខ្ញុំកំពុងគិតថាស្រីដាវាឆ្លាតជាងខ្ញុំឆ្ងាយណាស់វាជួលផ្ទះពីខ្ញុំតែ$1000តែវាអាចរកចំណូលបានរហូតដល់ប្រហែល$5000ណោះគិតទៅគួយក្តៅណាស់ក្តៅក៏ហាយមែនតែហ្មងអីអូយហែងកុំគិតច្រើនពេកអីឥឡូវក្រាញ់ហែងក៏បានលុយច្រើនដែរតើមិនចាំបាច់នឹកស្ដាយក្រោយទេយ៉ាងហោចណាស់ហែងក៏មានចំណូលទៀងទាត់ដែរមិនដូចមុនទេក្រែងមួយខែបានតែ50ទៅ100សោះតែខ្ញុំគិតថាប្រហែលជាខ្ញុំគួរតែដេញវាចេញហើយខ្ញុំគ្រប់គ្រងដោយខ្លួនឯងវិញព្រោះឥឡូវភ្ញៀវពេញស្រាប់ដេញតានាងដាចេញទៅប្រាក់
កក់បន្ទប់ទាំងប្រមាណនឹងធ្លាក់មកលើខ្ញុំជាម្ចាស់ផ្ទះវិញងាប់ហើយនាងហួយឆ្លាតម្លេះហងទៅចាត់ការនាងដានោះចោលសិនវៃស្រីដាថ្ងៃនេះខ្ញុំមានរឿងចង់និយាយជាមួយឯងខ្ញុំគិតថាខ្ញុំចង់លុបកិច្ចសន្យាជួលជាមួយឯងហើយណែព្រោះខ្ញុំនឹងចង់គ្រប់គ្រងផ្ទះនេះដោយខ្លួនឯងវិញមិនបានជាអញ្ចឹងខ្ញុំមានធ្វើអីខុសអត់ខ្ញុំបង់លុយឯងទៀងទាត់គ្រប់គ្រងបានល្អមិនដែលមានបញ្ហាអីផងខ្ញុំខុសអីអត់មានខុសស្អីទេឯងកំពុងយកចំណេញពីផ្ទះខ្ញុំយកចំណេញសម្បើមណាស់ផ្ទះឯងសោះនេះសំស្អីជួលពីខ្ញុំមិនបានមួយខែផងរកភ្ញៀវនៅឡើងពេញបាត់ហើយឯងក៏សម្បើមម៉ែផ្ទះឯងសង់ពីអង្កាលឆាប់ចេញទៅភ្ញៀវទាំងអស់នេះជារបស់ខ្ញុំចាប់ពីពេលឥឡូវនេះទៅចង់ដេញខ្ញុំចេញឯងដឹងទេថាហេតុអីបានជាមុនឯងរកអ្នកជួលមិនបាននោះព្រោះឯងមិនចេះរៀបចំមិនចេះថែទាំហើយក៏មិនចេះទំនាក់ទំនងដែរអញ្ចឹងហើយបានជាខ្ញុំឈ្នះឯងនោះខ្ញុំដឹងហើយឥឡូវចេះហើយឯងមិនបាច់មកបដៅខ្ញុំទេខ្ញុំឲ្យពេលឯងមួយអាទិត្យដើម្បីរើចេញបើមិនអញ្ចឹងទេខ្ញុំនឹងយកធូបមោះមកបាញ់បដិញឯងហើយល្អហើយអញ្ចឹងបើឯងគិតថាឯងឆ្លាតជាងមុនខ្ញុំនឹងរើចេញតែកុំភ្លេចថាជោគជ័យមិនមែនកើតឡើងដោយគ្រាន់តែចម្លងគេនោះទេវាត្រូវការពេលវេលានិងការខិតខំបានហើយនាងទ្រឹស្ដីដេកស៊ីទ្រឹស្ដីហ្នឹងទៅខ្ញុំដេកស៊ីលុយផ្ទះជួលឈើស្អីគេគ្រាន់តែនាងដែររើចេញភ្លាមពួកអស់នោះក៏រើចេញដែរមិនក៏គ្មានអ្នកណាម្នាក់នៅសល់សោះសុំបីតែមួយបន្ទប់ក៏គ្មានវាដោយទាំងអាចាស់របស់ឯងទៅទៀតនឹងមានរឿងអីកើតឡើងវ៉ៃឬក៏ពួកអស់នេះវាស្ដាប់តាមមโนគមពឹសពលរបស់នាងដាបានជាតោងកតុយក្បិនទៅតាមអស់ដែរអញ្ចឹងខ្ញុំដឹងថាហេតុអីព្រោះខ្ញុំជាអ្នកដែលធ្លាប់ធ្វើការឲ្យបងដាតាមពិតទៅអ្នកជួលទាំងអស់សុទ្ធតែជាបុគ្គលិករបស់បងដាគាត់ជួលផ្ទះទាំងមូលនេះឲ្យបុគ្គលិកគាត់រស់នៅគឺមិនបានយកផ្ទះជួលរបស់ឯងទៅជួលបន្តរកចំណេញស្អីនោះទេមិនអញ្ចឹងហេតុអីក៏គាត់ត្រូវការបន្ទប់ច្រើនម្លេះសម្រាប់បុគ្គលិកព្រោះបងដាគាត់មានក្រុមហ៊ុនធំមួយហើយគាត់តែងតែជួយរកកន្លែងស្នាក់នៅឲ្យបុគ្គលិកនេះជាវិធីដែលគាត់ថែរក្សាបុគ្គលិកល្អរបស់គាត់ណាអញ្ចឹងទេអីងាប់ឃើញខោអាវស្មានតក្រហើយឥឡូវខ្ញុំត្រូវធ្វើម៉េចចាផ្ទះឲ្យតទេស្ងាត់ឈឹងនេះគ្មានអ្នកជួលម្នាក់សោះហើយខ្ញុំក៏គ្មានចំណូលដូចមុនទៀតអើយបើយកលុយពីកដោកាឡាតបានណាខ្ញុំនឹងយកភ្លាមមិនឲ្យពួកសត្វអស់នេះវានៅហ្វ្រីទេនេះហើយជាមេរៀនមួយដែលយើងត្រូវរៀនកុំលោភលន់ពេកព្រោះពេលខ្លះអ្វីដែលយើងមានស្រាប់វាល្អជាងអ្វីដែលយើងសម័យថាចង់បានដូចឯងអញ្ចឹងនេះបើបន្តជួលឲ្យនាងតាដល់ខែយកលុយហ្នឹងវាបានបាត់ទៅហើយឥឡូវទូលរែកយកអំពើបាបនៃការចំណែនរបស់ឯងទៅកុំនិយាយបាត់ដៃខ្នងដៃប្រែក្រឡាស់ដោយអំណាចលុយបាំងមុខបាត់ដើរធ្លាក់ក្រឡុកព្រោះមើលផ្លូវមិនឃើញ